ទេសភាពស្អាតហ្នឹងតាមនៅចាំឯងឯងទេសភាពនៅលើភ្នំពិតជាស្រស់ស្អាតមែនទែនហើយយើងក៏លេចមើលទៅខាងក្រោមមានផ្ទះញាតិញោមស្អាតលើភ្នំហើយយើងមើលនៅខាងក្រោមនោះមើលឃើញផ្ទះផ្ទះញាតិញោមឥឡូវយើងនោះយើងមើលផ្ទះស្អាតមែនទែនអូគេមកស្រុកទេសភាពស្អាតមែនទែនមកទេសភាពតាមជើងក្បីមកទេសភាពស្អាតមើលទៅខាងនោះក៏មានផ្ទះអ្នកស្រុកយ៉ាងម៉េចស៊ូមឲ្យញាតិញោមបានមើលThank you.
ច្រើនអូបានច្រើនអត់លឺ